ជំរាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល YouTube Emma Thithi ចានៃគណៈពាណិភ័ងដែរក៏សូមលើកជោគនៅរឿងរ៉ាវព័ត៌មានចាប្លែកៗមកជម្រាបជូនទៅដល់លោកអ្នកដែលព័ត៌មានទីមួយនេះដែរក៏លេខទៅខាងប្រទេសជិតខាងយើងចាគឺវៀតណាមដោយបានដាក់ចំណងជើងថាយុវជនម្នាក់ទៅតែសាកឈ្មោះសងសាបានចាមួយអាទិត្យសោះស្រាប់តែរត់ទៅលុបចេញវិញដោយសារតែបែកគ្នាចាចឹងនេះគឺជារឿងដែលហួសចិត្តមួយសម្រាប់គូស្នេហ៍មួយគូចាចឹងនៅពេលដែលគាត់ស្រឡាញ់គ្នាហ្នឹងគឺគាត់សាក់ឈ្មោះសងសាចាស្រាប់តែបានមួយអាទិត្យបែកគ្នាអញ្ចឹងគឺលុបចេញវិញតែម្ដងចុះដឹងរឿងរ៉ាវរំអិតយ៉ាងណាចាតាមដានទាំងអស់គ្នា ថ្មីៗនេះផងដែរអ្នកប្រើប្រាស់បណ្ដាញសង្គមមានការហួសចិត្តជាខ្លាំងចំពោះយុវជនវ័យជំទង់ម្នាក់ដែលទើបមានទំនាក់ទំនងស្នេហាជាមួយនឹងមិត្តស្រីមិនទាន់បានប៉ុន្មានផងក៏ទទូចសុំឈ្មោះនាងទៅសាក់នៅលើដៃដើម្បីបញ្ជាក់ពីចិត្តស្មោះស្រាប់តែបានមួយអាទិត្យចាក៏រត់ទៅលុបចេញវិញភ្លាមៗតែម្ដង យោងតាមសារព័ត៌មានចាប់នៅប្រទេសវៀតណាមបានឲ្យដឹងថាយុវជននេះមិនបញ្ចេញឈ្មោះឡើយដែលមានអាយុចាស់16ឆ្នាំដែលទើបតែតាក់ទងគ្នាជាមួយនឹងយុវតីម្នាក់ក្នុងនាមជាសង្សារនាពេលថ្មីថ្មីនេះប៉ុន្តែរូគេហាក់មានជំនឿយ៉ាងមុតមាំថាស្នេហារបស់គេនឹងឋិតថេរហើយរស់នៅជាមួយគ្នាបានយូរអង្វែងអស់មួយជីវិតទៀតផងហេតុដូច្នេះរូគេក៏បានទទូចសុំឈ្មោះមិត្តស្រីនឹងថ្ងៃណាត់ជួបគ្នាលើកដំបូងដើម្បីសាក់នៅលើដៃតែម្ដង យ៉ាងណាមិញនៅពេលដែលយុវជនរូបនេះសម្រេចចិត្តទៅចាក់សាក់អ្នកចាក់សាក់ក៏ព្យាយាមខាត់រូគេថាកំតនប្រញាប់សាក់ពេកអីតែដោយសារស្រឡាញ់ចាសងសាខ្លួនខ្លាំងពេករូគេមិនស្ដាប់អ្វីទាំងអស់ព្រោះយល់ថាស្នាមសាក់គឺតំណាងឲ្យការប្រុងប្រៀងជាមួយនឹងមិត្តស្រី ទីបំផុតយុវជនវៀតណាមរូបនេះក៏បានរត់ទៅលុបស្នាមសាក់នោះចេញវិញទាំងទឹកមុខក្រៀមក្រំបន្ទាប់ពីចាក់សាក់បានត្រឹមតែមួយសប្តាហ៍ប៉ុណ្ណោះព្រោះស្នេហារបស់គេបានឈានដល់ផ្លូវបំបែកហើយការលុបសាក់មិនត្រឹមតែមានតម្លៃខ្ពស់ប៉ុណ្ណោះទេតែវាក៏មានការឈឺចាប់ខ្លាំងផងដែរ ចាចឹងឈឺចាប់ប៉ុណ្ណាក៏មិនស្មើនឹងឈឺចាប់ដែរអសង្សាររបស់ខ្លួនចាបែកគ្នាណាចាដូច្នេះហើយទុកទៀតក៏គ្មានន័យដែរចាចឹងគឺទៅលុបចេញតែម្ដងនេះហើយគេហៅថាក្មេងចាឈាមរាវគិតភ្លាមគឺធ្វើភ្លាមតែម្ដងចា ចាចឹងយើងអាចជាប់ជាមួយនឹងរឿងរ៉ាវប្លែកចានៅខាងប្រទេសវៀតណាមចាដែលតាក់ទងទៅនឹងយុវជនម្នាក់ចាដើម្បីបង្ហាញចិត្តស្មោះចំពោះសង្សារដែលទើបតែស្រឡាញ់គ្នានឹងគឺសាក់ឈ្មោះក៏ដូចជាថ្ងៃខែឆ្នាំជួបគ្នាដំបូងបានមួយអាទិត្យក៏រត់ទៅលុបវិញដោយសារតែបែកគ្នាចាឥឡូវយើងបន្តជាមួយនឹងព័ត៌មានជាងមួយទៀត ចាដែលព័ត៌មាននេះដែរគឺទាក់ទងទៅនឹងខាងចាស្រុកខ្មែរយើងវិញម្ដងហើយចាមកស្គាល់អ្នកដែលជំនាញលេងហ្គេមឬក៏ gamer ល្បីៗទាំង 16 រូបនៅក្នុងស្រុកខ្មែរយើងចាចឹងបច្ចុប្បន្ននេះយើងសង្កេតឃើញថា game ពិតជាទទួលបានការពេញនិយមយ៉ាងខ្លាំងពីស្រទាប់មិត្តយុវវ័យហើយនៅក្នុងឆ្នាំ 2020 នេះក៏មាន game ល្បីៗជាច្រើន ដែលគេនិយមលេងផងដែរនៅក្នុងនោះក៏ឃើញមានអ្នកជំនាញលេងហ្គេមឬក៏ហៅថា gamer ល្បីៗជាច្រើនរូបចាលេងហ្គេមប្រកួតគ្នាពិសេសពួកគេលេង live stream យ៉ាងឡយមិនថាពេលព្រឹកពេលថ្ងៃឬក៏ពេលយប់នោះទេរីឯអ្នកចូល view វិញរហូតដល់រាប់រយពាន់នៅពេលដែល live ម្ដងៗនៅលើបណ្ដាញសង្គម ចាដូច្នេះយើងមកស្គាល់ទាំងអស់គ្នាថាអ្នកណាខ្លះចាដែលជា gamer ចាហើយក៏ជាដែលធ្វើឲ្យគ្រប់គ្នាចាស្គាល់ពីសមត្ថភាពនៅក្នុងការលេងរបស់គាត់ណាចាទីមួយគឺស្ដេចហ្គេមចាលោកអ្នកពិតជាស្គាល់ហើយស្ដេចហ្គេមគឺថាគាត់ល្បីល្បាញរហូតដល់បានឡើងប៉ុស្តិ៍ទូរទស្សន៍ទៀតទីពីរចាគឺ Long Khnor ចាប្រៃវេតចាប្រៃវេតភ្លុកហ្គេមីងចាទី3គឺ Riem Angkor ទី4 Raven Blast ទី 5 Pro KH ចាទី 6 Henna Gaming ចាដែលជានារីផងដែរទី 7 ចា Harada Mickey ទី 8 ចា Kevin MK ទី 9 Kaka ចា 42 ទី 10 Paragon Gaming ចាទី 11 ចា KBC ទី 12 ចា MD Santo ចាទី 13 AC3 ចា Frog ហើយនឹងទី 14 ចាគឺ Heng ទី 15 ចា Mi Gaming ចា Harry ចាទី 16 គឺ Nobai GMK ចាជាស្រ័យផងមិនសិនជាអានឈ្មោះចាអ្នកលេងហ្គេមចារបស់យើងខុសហ្នឹងណាចាអញ្ចឹងនេះគឺជាកម្ពូល game ទាំង 16 អ្នកដែលលោកអ្នកបានស្គាល់ពីសមត្ថភាពនៅក្នុងការលេងរបស់គាត់
Chà, tôi bây giờ giang nang cái đây cha có xong xin đồng bộ phong đai từ đó là dù bộ vây bỏ chương chìa xe cha bộ bộ đã thân cái nông vây sạc xe cha xong công mình đại bình đòi khuôn cha lùng vụ tại cái nông game đòi phát lịch này cả sạc xa ở xa cha bộ tài miền tài ca sạc xa nâng ở trong này đăng cha mùi này cái nông khuôn đại phở ở chì vật bỏ chương bán bỏ xa cha cha nâng có xong mình chọc cho mùi nâng ở bộ đồng miền khlây bỏ chương tại trăm bần này ở con cho bộ cả tạm đàn tu sân nà bỏ ở lúc nè chúc nha cho mùi nà rụng nâng xem video cái tiết trẻ sớm mà con sớm chung điệp lìa.